จุสมเลงประสงไอกรีสายจริงกุริธนีพนมปิงเยาวจุสายในปรมิปัตมันลมเอียงนังปะในพุทธิยมประกาศนาสมาเพียพิโคทานะโทโมส้มนมัสการสวากุมจมพวกประกาศนาประกุลมาจากกรุปประองจิติกรุปสการะหนึ่งส้มจำรันโพเนียยมประเทียพุทธบริษัทเตียงขนงหนึ่งกราประเทศเจตีเมตรัยยมประกาศนาสมาเพียพิโคจันทรัยส้มนมัสการสวากุมจมพวกประเทรานุเทระกรุปประองหนึ่งส้มจำรันโพเนียยมปริมิตบองโอนมันได้สังคมเฟซบุ๊กขนงหนึ่งกราประเทศเตียงอ๋อเจตีเมตรัยบางสิ่งประการนาชมบาดลาดสลางก็ส่งกราบไฟบึงกุ้มจมพวกประเทศรานุเทระหนึ่งจมเรียบสู้สวากุ้มดอลบองโปนประยมัดเนสดับถึงออเจตีเมตรัยสิ่งประการนาชมบาดส่งจูนในการมาเวทีสายสำหรับไงอังกีดอกรุ่ยคาวิสะชนะมุมเมสัปสะปรสักราชปีปอนปรามรุ่ยหาสัประบุนตระหนักไงที่ดอกปีคาอุสเพียคริสกราชปีปอนดับปรามใบเจ็บบรรทอตนิสมสดับปรมินประจำไงรัฐสภาจีนประกาศปรมินแสดงปีหรังวัตถุสำหรับการกรุบกรองตามปีปอนดับประมุยสลาริจนิพนมเป็นหนึ่งฟื้นการป่าเจราจรในรถยนต์นักตุ่มนิ่งกรุบประเภทในเรื่องกำนัดเพลิงจีนเลยมุยประกอบสอบสายของสรุปผู้เกิดพิจารณาจึงผู้การสายคลื่นระวังผู้ฮักและอาเจียจะพูดยังคลังดอสระตัวอยู่บ่อยโคจโบสำหรับบังการคณะกรรมการจึงผู้ใกล้จะบอกคณะกรรมการจีนเรียบจำการบัชนาบารุมปอร์บินสำคัญมุ้ยจมูกเดียดบรรทอตนิชบัตลาดสลางส่งจูนปรมินปุษดาใบจมพูรัฐพิจิตในปริจินจากกัมพูชีบานเจนสิกรีประกาศปรมินมุ้ยขนมบ่มนองเรียบจอมสิกาสลาดับใบสวายยุลปีกาโกสร้างกรอบคันกุลนโยบายมากรูสตะเกจหนึ่งกุลนโยบายให้รันวัตถุสาธารณะสำหรับการเรียบจอมสิกรีปริงฉบับสดายปีให้รันวัตถุสำหรับการกรุบกรองชนามปีปอนดับประมุยเลขาจดไงที่ดอกมุ้ยคายอุสุพิชนามปีปอนดับปรามบานในดังท่าคณะกรรมการเศรษฐกิจหรัญวัตถุธนิกีหนึ่งสาวนกรรมในสภีในปริจินจากกัมพูชีหนึ่งเรียบจอมสิกขาสลาดับใบสวายยุลปีกาโกสร้างกรอบคันกุลนโยบายมากรูเศรษฐกิจหนึ่งกุลนโยบายหรัญวัตถุสาธารณะสำหรับการเรียบจอมสิกรีเป็นฉบับสดายปีหรัญวัตถุสำหรับการกรุบกรองชนามปีปอนดับประมุยเลขาได้บ้านบรรทอทาสิกขาสลานี้หนึ่งเรียบจอมล้างกรอมบัตรปนัยลูกเฮงสมบูรณ์ประเทศรัฐสภาจีนในปริจินจากกัมพูชีได้หนังเตอร์ประพฤติในไงที่ดอกประมูลข่าวสุพิชนามปีปอนดับพรำจับปีมองประใบพฤกระหดดำมังดับปีไงตรงในซาสนสัตปีใบในวิมีรัฐสภีสิ่งใดประกาศโครมินนี้บางกรุ๊ปอันเชิญดอกสมาชิการัฐสภีประสภีดำนางรีรัฐาภิบาลอัญญาโทสาวนาการจิตได้กู้อภิวัตองค์การขนมหนึ่งกลายรัฐาภิบาลหนึ่งอันตรจิตเปียป่วนพร้อมเตียงมนตรีจุ่มดินในอาเกลิขาธิการทานรัฐสภีประสภีมุยจุ่มดูเทียบจูรูปขนมสิกาสลานีบาลูเดสดับถึงอจิติเมตรัยได้ไล่จมพูสลาริชนีพนมเปญนุบางเจนสิได้ประกาศปรมินมุ้ยสดายปีกาเพื่ออาเพื่อจราจรในรถยนต์ดักตุ่มนิ่งกรุบประเภทหรือกำนัดเพลย์จีนเลยมุ้ยเลขาได้เจอไงที่ดมุ้ยขายอุสพีนี้บางในดังท้าการทานสถาปนาเพลย์จีนเลยมุ้ยประวัยบุญปอนไม้จากปีจำนวนกบาสเปียนเปลี่ยนบริวงระหดดามุกวัดกระไดตะก้อยบางนังกบปงใจสถาปนาปงริกคริสนอลได้กรุงเป็นจอบการสร้างซ้อมขนมระยะปีดับบุญขายขมุกลีบาลูเคนตรอมมีสิกเลยดีกาปืนสดาจุนลุงเดสดับสลาริตนีพนมเป็นบานเจงสกได้จูนน้ำหนังสดายปิกาปะอาช่วยสลายจอในรถยนต์ดักตำแหน่งกรุบประเภทลือกับนักเพลย์เจลิตมุ้ยจับปีจำนวนกบาสเปียนเรียมณีวงระหดอมกวัดกระไดตะก้อยขนมภูมิสักคันฉบับเปิดลิขัดได้จอในไงตีดับมุ้ยแค่อุสเพียชนามปีปอนดับปรามนิบานในดังท่าไม่จ่ารถยนต์ดักตำแหน่งกรุบประเภทพร้อมแจงสาเทรณะจนถึงอ้อยบานชีวิตท่าการทานสถาปนาเพลย์เจลิตมุ้ยประวัยบุญปอนแม่จับปีจำนวนกบาสเปียนเรียมณีวงรหดอมกวัดกระไดตะก้อยบานนังกลมป้องตายสถาปนาองริกรึกข้าว น
ដែលគ្រូមិនចប់ការសាងសង់ក្នុងរយៈពេល14ខែខាងមុខនេះប៉ុន្តែបច្ចុប្បន្នគម្រោងនេះត្រូវជួបប្រទះទៅនឹងបញ្ហាការកកស្ទះចរាចរណ៍យ៉ាងធ្ងន់ធ្ងរជារៀងរាល់ថ្ងៃនៅក្នុងលិខិតដដែលនេះបានបញ្ជាក់ថាដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍និងឲ្យដំណើរការសាងសង់ឬសម្រេចបានតាមផែនការដែលបានគ្រោងទុកសាលារដ្ឋាភិបាលភ្នំពេញនឹងធ្វើការពង្រៀងទិសចរាចរណ៍ទៅតាមផ្លូវខ្សែក្រវ៉ាត់ក្រុមទី2ដោយឆ្លងកាត់ស្ពានសំរោងក្រុងតាក់ខ្មៅខេត្តកណ្ដាលឆ្ពោះទៅផ្លូវជាតិលេខ1ត្រង់ចំណុចប្រសពបំបែកទៅរោងចក្រស្រាបៀរអង្គរស្ថិតនៅសង្កាត់ព្រែកឯងនិងសង្កាត់ព្រែកថ្មីខណ្ឌច្បារអំពៅលិខិតដដែលនេះបានបន្តទាំងក្តីសង្ឃឹមថាម្ចាស់រថយន្តទំនិញគ្រប់ប្រភេទនឹងចូលរួមសហការជាមួយនឹងសមត្ថកិច្ចពាក់ព័ន្ធដោយឈរលើស្មារតីយោគយល់អធ្យាស្រ័យខ្ពស់ស្របតាមខ្លឹមសារនៃសេចក្តីជូនដំណឹងនេះឲ្យទទួលបានលទ្ធផលល្អប្រសើរយ៉ាងនេះក្តីសាលារដ្ឋាភិបាលភ្នំពេញបានស្នើដល់ស្នងការដ្ឋានរាជធានីភ្នំពេញបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញសាលាខណ្ឌច្បារអំពៅមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញព្រមទាំងអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធត្រូវចូលរួមសហការអនុវត្តសេចក្តីជូនដំណឹងនេះឲ្យមានប្រសិទ្ធភាពប្រកបដោយការទទួលខុសត្រូវខ្ពស់ខ្ញុំប្រកាសណាខ្ញុំបាទហេងស្រស់វិទ្យុសំឡេងប្រសង់ឯករាជ្យភ្នំពេញបញ្ហាគ្រឿងស្រវឹងនៅកម្ពុជាដែលកំពុងរីកដុះដាលដល់គ្រប់ស្រទាប់យុវវ័យគឺជាក្តីកង្វល់មួយដ៏ធំធេងដែលកំពុងមានការរាំងស្ទះដល់ការអភិវឌ្ឍប្រទេសឲ្យមានភាពរីកចម្រើននិងជឿនលឿនបានដើមឡើយគ្រឿងស្រវឹងអត្រាភាគរយនៃអ្នកប្រើប្រាស់ភាគច្រើនមានតែមនុស្សពេញវ័យនិងមនុស្សដែលមានវ័យច្រើនល្មមប៉ុណ្ណោះតែរហូតមកទល់បច្ចុប្បន្ននេះនៅតាមតំបន់ជាច្រើនរាប់ចាប់ពីក្រុងរហូតដល់ទីជនបទដាច់ស្រយាលភាគច្រើនភាគរយនៃការប្រើប្រាស់គ្រឿងស្រវឹងតាំងតែពីមនុស្សដែលមានវ័យជំទង់ឡើងទៅមានចំនួនរហូតដល់ទៅ 95% នៃយុវជនទាំងអស់ក្នុងប្រទេសគ្រឿងស្រវឹងគឺជាមូលហេតុដែលនាំឲ្យកើតជំងឺផ្សេងៗជាច្រើនដូចជាជំងឺវិបលាស់ផ្លូវចិត្តជំងឺមហារីកជំងឺឆ្លងនិងជំងឺមិនឆ្លងមានដូចជាអំពើហិង្សាឃាតកម្មការរំលោភខ្សែសន្តិវៈនិងគ្រោះថ្នាក់ចរាចរណ៍ព្រមទាំងបានធ្វើឲ្យខាតបង់សេដ្ឋកិច្ចទ្រព្យសម្បត្តិនិងអាយុជីវិតទៀតផងរបាយការណ៍វេទិកាផ្ដល់យោបល់ស្ដីពីវិធានការកាត់បន្ថយការប្រើប្រាស់គ្រឿងស្រវឹងបង្ហាញថានៅក្នុងប្រទេសកម្ពុជាឧស្សាហកម្មគ្រឿងស្រវឹងតែងតែលើកឡើងថាការវិនិយោគទុនគ្រឿងស្រវឹងបានផ្ដល់ដល់រដ្ឋាភិបាលនូវប្រាក់ចំណូលពន្ធច្រើនប៉ុន្តែប្រទេសជាច្រើននៅលើពិភពលោកសុទ្ធតែបានអះអាងថាចំណូលពន្ធពីគ្រឿងស្រវឹងគឺមានចំនួនតិចជាងការខាតបង់ទ្រព្យសម្បត្តិដែលបង្កដោយអ្នកប្រើប្រាស់គ្រឿងស្រវឹងជាក់ស្ដែងនៅប្រទេសថៃការប្រមូលពន្ធពីគ្រឿងស្រវឹងបាន 70,000 លានបាតនៅឆ្នាំ 2006 ប៉ុន្តែប្រទេសនោះត្រូវចំណាយទៅលើការដោះស្រាយបញ្ហាដែលបង្កដោយអ្នកប្រើប្រាស់គ្រឿងស្រវឹងដល់ទៅ 150,000 លានបាតក្នុងមួយឆ្នាំប្រទេសថៃខាតថវិកា 80,000 លានបាតដោយសារបញ្ហាគ្រឿងស្រវឹងចំណែកនៅប្រទេសកម្ពុជាការចំណូលពន្ធពីផលិតផលគ្រឿងស្រវឹងមិនបានប្រកាសជាសាធារណៈនោះទេដែលឡែកចំពោះចំនួនអ្នកដែលស្លាប់ក្នុងមួយថ្ងៃនៅកម្ពុជាមានច្រើនជាង5នាក់ឡើងទៅចំណែកអ្នករងរបួសព្រោះបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយសារគ្រឿងស្រវឹងនេះមានជាច្រើនអ្នកក្នុងមួយថ្ងៃនៅកម្ពុជាគ្រឿងស្រវឹងគឺជាមូលហេតុទី2ដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ចរាចរណ៍និងមានការខាតបង់ថវិកាប្រមាណជា44លានដុល្លារបើទោះបីជារបាយការណ៍ជាច្រើននៅកម្ពុជាបានបង្ហាញយ៉ាងដូចនេះក្តីប៉ុន្តែគ្រឿងស្រវឹងនៅតែមានមនុស្សជាច្រើនទទួលទានចំណែកនៅតាមប្រព័ន្ធផ្សព្វផ្សាយមិនថាទូរទស្សន៍វិទ្យុគេហទំព័រផ្សេងរួមទាំងនៅតាមបណ្ដាដងវិថីនានាទូទាំងរាជធានីខេត្តក្រុងក៏ដូចជានៅតាមទីជនបទការផ្សព្វផ្សាយគ្រឿងស្រវឹងគឺកំពុងរីកដុះដាលយ៉ាងគួរឲ្យកត់សម្គាល់ដែលបញ្ហាទាំងនេះវាបានជាឥទ្ធិពលយ៉ាងខ្លាំងដល់ស្រទាប់យុវវ័យពិសេសចំពោះប្រជាជនកម្ពុជាទាំងមូលគ្រឿងស្រវឹងគឺជាមូលហេតុចម្បងដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍នៅកម្ពុជាស្ទើរតែคล้ายជាទម្លាប់ទៅហើយដែលពលរដ្ឋខ្មែរជាទូទៅគ្រប់ស្រទាប់វណ្ណៈទាំងអស់តែងតែប្រើប្រាស់គ្រឿងស្រវឹងនៅក្នុងកម្មវិធីផ្សេងៗនៅក្នុងគ្រួសាររបស់ខ្លួនដូចជានៅក្នុងពិធីអាពាហ៍ពិពាហ៍ពិធីជប់លៀងពិធីឡើងគេហដ្ឋាននិងសូម្បីតែពិធីបុណ្យសពការប្រើប្រាស់គ្រឿងស្រវឹងក្នុងពិធីមង្គលការកំពុងតែជោគជ័យក្នុងសង្គមតាំងពីនៅភ្នំពេញតាមបណ្ដាខេត្តនានាតំបន់ខ្លះបើសម្បីដើមការមិនមានលទ្ធភាពដាក់ស្រាបរទេសសម្រាប់ទទួលភ្ញៀវក្នុងថ្ងៃមង្គលនោះទេយ៉ាងអន់ណាស់ក៏ដាក់ស្រាសអង្គរបិទក្នុងស្រុករាប់ការដើម្បីទទួលភ្ញៀវដែរគិតចាប់ពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2013ដល់ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2014បង្ហាញថាគ្រោះថ្នាក់ចរាចរណ៍កើតមានចំនួនជិត 5,000 ករណីគឺកើនឡើង 12% ប្រៀបធៀបនឹងឆ្នាំ2013
អត្រាគ្រោះថ្នាក់ចរាចរណ៍នេះបណ្ដាលឲ្យមនុស្សជាង 2000 នាក់បានស្លាប់ដើម្បីកែប្រែទម្លាប់ដ៏អាក្រក់ទាំងនេះយុវជនទាំងអស់ត្រូវរួមគ្នាចូលរួមឲ្យបានច្រើនជាមួយនឹងការទប់ស្កាត់ស្ថានភាពដ៏ពេញនិយមនៃការប្រើប្រាស់គ្រឿងស្រវឹងជាពិសេសចំពោះយុវជនដែលបានសិក្សានិងមានចំណេះដឹងខ្ពស់ត្រូវបញ្ចេញសមត្ថភាពរបស់ខ្លួនក្នុងការទប់ស្កាត់នៅបញ្ហាទាំងនេះដែលកំពុងរីកដុះដាលដល់ពលរដ្ឋខ្មែរប្រជាពលរដ្ឋនៅតាមមូលដ្ឋានមួយចំនួនពួកគាត់មិនសូវបានយល់ដឹងជ្រៅជ្រះនោះទេអំពីគ្រោះថ្នាក់ដែលកើតមានឡើងបណ្ដាលមកពីគ្រឿងស្រវឹងទាំងនេះហើយគឺជាឱកាសរបស់យុវជននិងពលរដ្ឋខ្មែរគ្រប់រូបត្រូវបញ្ចេញសមត្ថភាពរបស់ខ្លួនក្នុងការចូលរួមចំណែកនៃការកសាងប្រទេសជាតិខ្ញុំប្រកាសណាខ្ញុំបានឡានតឡាងវិទ្យុសំឡេងប្រសង់ឯករាជ្យភ្នំពេញបាទលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីដែលឡែកចំពោះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបនោះបានសម្រេចបង្កើតគណៈកម្មការកិច្ចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលិខិតដែលចុះថ្ងៃទី11ខែឧសភាឆ្នាំ2015ដោយប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសឹកបន្ហុកបានឲ្យដឹងថាការបង្កើតគណៈកម្មការកិច្ចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនេះមានប្រការចំនួន3ដែលត្រូវសម្រេចនៅក្នុងលិខិតដែលចុះនៅថ្ងៃច័ន្ទកាលពីម្សិលមិញនេះបានឲ្យដឹងថាសេចក្តីសម្រេចទី1បង្កើតគណៈកម្មការចំពោះកិច្ចទទួលបន្ទុកសហការជាមួយសហភាពអឺរ៉ុបនិងប្រទេសជប៉ុនលើការងាររៀបចំចុះឈ្មោះបោះឆ្នោតនិងបញ្ជីបោះឆ្នោតថ្មីដែលត្រូវមានសមាជិកភាពរួមមានលោកគួយប៊ុនរឿនអនុប្រធានកជបជាប្រធានលោកអែមសុផាតសមាជិកកជបជាអនុប្រធានលោកឌុចសុនសមាជិកកជបជាសមាជិកលោកខេងធីរិតសមាជិកកជបជាសមាជិកលោកហុងពធាសមាជិកកជបជាសមាជិករួមនឹងលោកមានសតិសមាជិកកជបជាសមាជិកផងដែរលិខិតដដែលនេះបានបញ្ជាក់ថាចំពោះសេចក្តីសម្រេចទី2ទៅវិញគណៈកម្មការចំពោះកិច្ចទទួលបន្ទុកសហការជាមួយសហភាពអឺរ៉ុបនិងប្រទេសជប៉ុនលើការងាររៀបចំចុះឈ្មោះបោះឆ្នោតនិងបញ្ជីបោះឆ្នោតថ្មីត្រូវមានការសហការនិងទំនាក់ទំនងការងារជាគោលការណ៍ជាមួយសហភាពអឺរ៉ុបនិងប្រទេសជប៉ុនលើការងាររៀបចំចុះឈ្មោះបោះឆ្នោតនិងបញ្ជីបោះឆ្នោតថ្មីត្រូវពិនិត្យលើការងាររបស់គណៈកម្មការបច្ចេកទេសកិច្ចការបោះឆ្នោតទទួលបន្ទុកសហការជាមួយសហភាពអឺរ៉ុបនិងប្រទេសជប៉ុនលើការងាររៀបចំចុះឈ្មោះបោះឆ្នោតនិងបញ្ជីបោះឆ្នោតថ្មីត្រូវមានការលើកយោបល់អំពីរបាយការណ៍របស់គណៈកម្មការបច្ចេកទេសកិច្ចការបោះឆ្នោតទទួលបន្ទុកសហការជាមួយសហភាពអឺរ៉ុបនិងប្រទេសជប៉ុនលើការងាររៀបចំចុះឈ្មោះបោះឆ្នោតនិងបញ្ជីបោះឆ្នោតថ្មីជូនគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតពិនិត្យនិងសម្រេចយ៉ាងណាក៏ដោយសេចក្តីសម្រេចចុងក្រោយនោះបានស្នើដល់សម័យខ្លួនដោយមានចែងក្នុងប្រការមួយខាងលើនិងអគ្គលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវអនុវត្តសេចក្តីសម្រេចនេះឲ្យមានប្រសិទ្ធភាពការបានកើតមកជាមនុស្សគឺជាការប្រសើរហើយព្រះពុទ្ធទ្រង់បានត្រាស់ថាការបានកើតជាមនុស្សនេះជាការគំរោខ្លាំងណាស់ដោយយើងបានឃើញហើយក្នុងលោកនេះមានសត្វទេរឆានច្រើនជាងមនុស្សច្រើនដងណាស់អ្នកខ្លះបានកើតមកជាមនុស្សហើយមានឱកាសធ្វើសេចក្តីល្អដែរតែបែរជាមិនធ្វើទៅវិញមនុស្សខ្លះកើតក្នុងត្រកូលក្រីក្រតែអាចមានការអភិវឌ្ឍជីវិតឲ្យប្រសើរឡើងបានសិស្សខ្លះមានឱកាសអភិវឌ្ឍខ្លួនដែរតែផ្ទុយទៅវិញបែរជាមិនបានយកឱកាសនោះទៅអភិវឌ្ឍខ្លួនបែរជាធ្វើឲ្យទៅជាបុគ្គលងងឹតដដែលជាមួយគ្នានេះអ្នកខ្លះមកងងឹតទៅងងឹតមកងងឹតទៅភ្លឺមកភ្លឺទៅងងឹតមកភ្លឺទៅភ្លឺបាទថាតើរឿងនេះមានន័យយ៉ាងណាលោកវិមានបរិបូរណ៍នឹងមានសេចក្តីរាយការណ៍ពិស្ដារដូចតទៅនេះការបានកើតមកជាមនុស្សនេះមានច្រើនប្រភេទគឺមនុស្សទេរឆានដមនុស្សតពេតមនុស្សសមនុស្សោនិងមនុស្សសទេវោហើយជាពិសេសទៀតនោះដែលត្រូវលើកមកបង្ហាញគឺព្រះពុទ្ធជាម្ចាស់ទ្រង់បានត្រាស់ថាបុគ្គលកើតមកក្នុងលោកនេះមានទាំង4ប្រភេទគឺមនុស្សមកងងឹតទៅវិញងងឹតមនុស្សមកងងឹតទៅវិញភ្លឺមនុស្សមកភ្លឺទៅវិញងងឹតនិងមនុស្សមកភ្លឺទៅវិញភ្លឺព្រះពុទ្ធជាម្ចាស់ទ្រង់បានត្រាស់ទៅកាន់ព្រះបាទបសេនិកោសលថាមហាបពិតមនុស្សដែលកើតមកងងឹតទៅងងឹតគឺមនុស្សដែលកើតមកក្នុងត្រកូលក្រសត់ទុពលភាពិការថែមទាំងមានការប្រព្រឹត្តអំពើទុច្ចរិតដោយកាយវាចានិងចិត្តស្លាប់ហើយទៅកើតក្នុងនរកមនុស្សដែលកើតមកងងឹតទៅវិញភ្លឺគឺមនុស្សដែលកើតមកក្នុងត្រកូលក្រសត់ទុពលភាពិការតែប្រព្រឹត្តអំពើទុច្ចរិតដោយកាយវាចានិងចិត្តស្លាប់ហើយទៅកើតក្នុងឋានសួគ៌បន្ទាប់មកព្រះពុទ្ធជាម្ចាស់ទ្រង់បានត្រាស់បន្តទៀតថាមនុស្សដែលកើតមកភ្លឺទៅវិញងងឹតគឺមនុស្សដែលកើតក្នុងត្រកូលខ្ពស់ខ្ពស់មានទ្រព្យធនពោះសម្បល់ស្រស់ស្អា
អាតតែប្រព្រឹត្តអំពើទុច្ចរិតដោយកាយវាចានិងចិត្តស្លាប់ហើយទៅកើតក្នុងនរកមនុស្សដែលកើតបុកភ្លឺទៅវិញភ្លឺគឺមនុស្សដែលកើតក្នុងត្រកូលខ្ពស់ខ្ពស់មានទ្រព្យធនព្រោះសម្បល់ស្រស់ស្អាតតែប្រព្រឹត្តអំពើទុច្ចរិតដោយកាយវាចានិងចិត្តស្លាប់ហើយទៅកើតក្នុងឋានសួគ៌ជាមួយគ្នានេះដែរខ្ញុំព្រះករុណាខ្ញុំបាទសូមនិយាយពីរឿងសិស្សវិញម្ដងដូចជាសិស្សដែលមកងងឹតទៅវិញងងឹតគឺជាសិស្សដែលកើតក្នុងត្រកូលក្រីក្រនិងមានត្រឹមតែកង់មួយជិះទៅរៀនគ្មានរបស់ទំនើបប្រើប្រាស់នឹងគេទេហើយថែមទាំងមិនយកចិត្តទុកដាក់រៀនសូត្រមិនស្ដាប់គ្រូមិនមានការសិក្សាស្រាវជ្រាវមិនសូវជាចូលរៀនជាលិខិតអូនិងកិច្ចសាលាបញ្ចប់ការសិក្សាហើយនៅជាមនុស្សគ្មានចំណេះដឹងងងឹតដដែលសិស្សដែលមកងងឹតទៅវិញភ្លឺគឺទទួលបានចំណេះដឹងជាសិស្សដែលកើតក្នុងត្រកូលក្រីក្រមានត្រឹមតែកង់មួយជិះទៅរៀនគ្មានរបស់ទំនើបប្រើប្រាស់ទេតែជាសិស្សដែលឧស្សាហ៍ព្យាយាមរៀនសូត្រថែមទាំងជួបគ្រូដែលមានចំណេះដឹងល្អនិងជាសិស្សដែលយកចិត្តទុកដាក់ស្ដាប់គ្រូពន្យល់មានចិត្តរស់រវើកមានចម្ងល់មិនយល់ចំណុចត្រង់ណាមួយចេះសាកសួរចេះសរសេរកត់ត្រាចំណាំទុកព្យាយាមសិក្សាស្រាវជ្រាវធ្វើលំហាត់ជាដើមបញ្ចប់ការសិក្សាហើយទទួលបានចំណេះដឹងសិស្សដែលមុខភ្លឺទៅវិញងឹតងងគឺជាសិស្សដែលកើតក្នុងត្រកូលខ្ពស់ខ្ពស់មានទ្រព្យធនមានរបស់របរទំនើបប្រើប្រាស់បានមករៀនក្នុងសាលាល្អបន្ទប់រៀនល្អជួបគ្រូដែលមានចំណេះដឹងដែរតែមិនយកចិត្តទុកដាក់រៀនសូត្រមិនស្ដាប់គ្រូមិនខិតខំសិក្សាស្រាវជ្រាវមិនទៅចូលរៀនកិច្ចសាលានាំគ្នាដែលលេងសប្បាយហឺហាបញ្ចប់ការសិក្សាហើយជាមនុស្សគ្មានចំណេះដឹងងងឹតដដែលសិស្សដែលមកភ្លឺទៅវិញភ្លឺគឺជាសិស្សដែលបានមករៀនថែមទាំងបានជួបគ្រូមានចំណេះដឹងល្អនិងជាសិស្សឧស្សាហ៍ព្យាយាមយកចិត្តទុកដាក់ស្ដាប់គ្រូពន្យល់មានចិត្តរស់រវើកមានចម្ងល់មិនយល់ត្រង់ចំណុចណាមួយចេះសាកសួរមានការសរសេរកត់ត្រាចំណាំទុកព្យាយាមសិក្សាស្រាវជ្រាវនិងមានការធ្វើលំហាត់ជាដើមបញ្ចប់ការសិក្សាហើយទទួលបានចំណេះដឹងនិងទទួលបានពន្លឺបាទខ្ញុំព្រះករុណាខ្ញុំបាទវិមានបរិបូរណ៍វិទ្យុសំឡេងព្រះសង្ឃឯករាជ្យភ្នំពេញនុធរៈបងប្អូនប្រិយមិត្តអ្នកស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុសំឡេងព្រះសង្ឃឯករាជ្យនៅរាត្រីនេះចប់តែប៉ុណ្ណេះខ្ញុំប្រកាសណាខ្ញុំបាទសូមអរព្រគុណនិងអរគុណចំពោះការតាមដានយកចិត្តទុកដាក់ស្ដាប់របស់ប្រិយមិត្តសូមឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការខ្ញុំប្រកាសណាខ្ញុំបាទព្រមទាំងក្រុមការងារនៃវិទ្យុសំឡេងព្រះសង្ឃឯករាជ្យសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា